มาสรบบัตตีโลกอภิบาลคณะปบาลสรบบานกำนัดยกในตีนี้เชียกันไลได้ปรุพิธีบาสงกรานต์ชนำทำไมยืงประมาณชนำจงกรอยนี้ปฏิกรรมไปเชียเยอะหักใบโดยเชียเมียนเพียบแตะเตียจับอารมณ์เชริญจุมปัวสงกรานต์ปัวประมาณชนำจงกรอยนี้โดยยุบชนบ่อยืงเชียพิเศษปนจุ่มนอนกระไรโดยเชียจับอารมณ์ชนะจุ่มปัวสงกรานต์ชนำทำไมเปียขอบไพลปีบุญดอกชนำมุ่นได้ลูกปูเนี่ยมีไอ้ต้องออกเราบานจูบยืงมันซื้อได้บานไตสงกรานต์ไตไอ้เต้ไตเลยนี้ยืงมีหรอกะไตสงกรานต์ปลุกเปียทาสงกรานต์นี้เชียพิซาบอสังสกรัดสังกรานพิซาขมายยืงมีในทากานอมโจลตรกชนำทำไมเฮ้ยยืมปลาตั้งปีศตวรรษตีดอกมาเลยปีสังกรานนี้บาสันเชียประเทศจิตค้างไทยเชียระบอกล้วนปันได้ยืมเมียนสลายจระฉบับหล่อในปีสงกรานต์นี้ยืงอัดเมียนกุปีจำลองปีนานาตั้งอ๋อคือเชียระบอบยืงกรันทพิซานี้เชียพิซาสังสกฤตเมียนในเชียพิซาขมายคือบานในทาการนอมโจลเตอร์รบปีชนำจักโจลเตอร์ชนำทำไมปีสงกรานต์ยังไงเมียนในชนะเตี้ยนขนมวัจนานุกรมสมดัยประสังกฤษจูดาดจังอัดเมียนกำใจปีสงกรานต์ปีนานาเต้คือเชียระบอบขมายยืงซับซ้อนแต่มาดอกปีสงกรานต์นี่จังส่งบองโปนขโมยไอ้ต่างอ๋อบานเชียบนะกองกระตาใจบอกแกอันเมียนใจแต่เปลี่ยนนี่เปลี่ยนสิเปลี่ยนเราบอกยืงแต่เมียนตั้งปีสมัยโบราณกาลมาให้ได้ขยมจังประดับพญาแต่โปนเชียบไปเซ่เนี่ยเนินเนี่ยหรือก่อนเนี่ยสลับตามออนไลน์ไอ้ต่างอ๋อยืงโจสงกรานต์ชนำทำไมผมไปในชีตมันในไทยยืงจำบังหายหย่อมปีวัดปะท่อผมไปนี้ตุ่มเลี้ยมตุ่มรอบนั่งหลับใบไปเชียร์เปรย์เราบอกยืงโดยได้ยืงบานดังหายแท้อันเมนอากาศเลียแปะไอหมอสะอาดเช่นได้ไอขยมไงเนี่ยก็เช่นได้อันเมนอากาศไอเลียแปะไอเช่นได้ตอนแต่เมียนบนประเพณีเติมบนมาเสียแปะโดยปนเช่นได้ตอนแต่เมียนบนประเพณีชิดเติมบันเยอะมาเสียแปะเช่นยืนตรึปราประสำเร็จบนแปะใบบดออกนั้นเอาออกปีเอาไว้ได้เยอะจับบังหายให้ระบายไปเชียร์ไปเมียนชนะสำหรับระยะเปไปทางนี้บัสันเชียปนหรือก็ขโมยอยู่ไว้จังเลี้ยชีเวียงเลี้ยละใบซีซองโดยchỉเลี้ยเบี้ยจากขลาโคลบหรือก็จูบจุ่มเรียบผักซีไอเจดามเบออัดนำมอบนื้อเสด็จสู่เสด็จสำหรับชนำทำไมเดย์ได้ให้ได้ชนำทำไมเสด็จสู่เสด็จนั่นไงชนำทำไมเสด็จสู่เสด็จbởi trong miền sẽ rây nâng xua sẽ đấy tới tới confirm per bàn sẽ đây là ra ngay vòng sau kia bà cả này dương per bám từ đó sẽ đấy xua sẽ đây mày cả trên bán sẽ rây chẳng bay bà cả đây bổ rang luộc tròn khòng máu cứ miền này từ lung từ liên bình linh sầm ráp ở dương nắng đằng sẽ lấy bay bạc à trong bàn sẽ xe bảo họ được nông Facebook thì trong bị bật mây hái trong than đằng màu này giấy rương đằng của trong pe sừng can trên sông lục u nằm bên nhà chia sẻ trong sông dây màn tích rương đằng sẽ lấy bay bạc cá để hai tầm non lùm non được nông sừng can nắng lốp đi tiên về rương thom ở bà để nói chỉ môi nắng có bao hà prum nắng sẽ để rương thiệp bài rương cuộc kết này đó là
ឆ្លើយមិនរួចកាត់ក្បាលហ្នឹងហើយកាត់ក្បាលនឹងsẽដឹងទាំងអស់គ្នាហើយបើសិនជាកាត់ក្បាលខាងនោះធម្មបាលឆ្លើយរួចក៏បិលមហាព្រំកាត់ក្បាលដែរក៏បិលមហាព្រំនេះបើសិនជាធម្មបាលឆ្លើយរួចកាត់ក្បាលដូចគ្នាភ្នាល់ដាក់ក្បាលចឹងគាត់ក៏មិនដឹងថាទៅចេះពីណាដែរក៏ទៅដើមថ្នោតមកគូផ្អែកដើមថ្នោតហ្នឹងគិតតែស្អែកមកហើយស្អែកចៃដល់នន្ត្រីក៏បានសើចកាយសបាយគ្នាគាត់ហ្នឹងថាក្អែកស្អែកហ្នឹងបានស៊ីក្បាលធម្មបាលព្រោះធម្មបាលឆ្លើយមិនរួចនន្ត្រីហ្នឹងក៏សួរគ្នាអញ្ចឹងសេរីនៅណាសេរីតែសេរី3ប្រការហ្នឹងព្រឹកថ្ងៃត្រង់ហើយនឹងយប់ស្ដាប់ឮទាំងអស់បនត្រីព្រឹកឡើងយកទឹកលុបមុខបានសេរីថ្ងៃត្រង់យកទឹកលាងទ្រុងបានសេរីយប់ឡើងលាងជើងឲ្យចូលដេកបានសេរីប៉ុណ្ណឹងហើយហេតុផលកបិលមហាព្រំនឹងត្រូវកាត់ក្បាលព្រោះធម្មបាលឆ្លើយរួចប៉ុន្តែវាមិនមែនមានរឿងប៉ុណ្ណឹងក្នុងបុរាណលោកបដៅយើងមិនមែនន័យត្រង់អញ្ចឹងចំណាំមើលពាក្យបដៅពាក្យកំណាប់កាប់ឃ្លោងឬក៏ពាក្យអីក៏ដោយសិតតែគាត់បង្កប់ន័យគាត់អត់ចូលចិត្តន័យត្រង់ទេខ្មែរយើងគឺន័យឲ្យវាគិតន័យត្រង់ពេកគេថាចំណេះរបស់គាត់មិនខ្លាំងទេអញ្ចឹងបាទពាក្យអីខ្លះក៏ត្រូវបង្កប់ន័យហើយមួយទៀតបើន័យត្រង់ពេកសម័យបារាំងឬក៏សម័យការគ្រប់គ្រងមុនបារាំងគឺថាបើន័យត្រង់អ្នកប្រាជ្ញន័យត្រង់មិនសូវរួចខ្លួនមកអញ្ចឹងបានគាត់ចូលចិត្តធ្វើន័យលាក់លៀមអញ្ចឹងគាត់និយាយចឹងអញ្ចឹងអានិទានដើម្បីជាការអប់រំចឹងដែរជាយើងគិតមើលសេរីសួស្តីឆ្នាំថ្មីពេលព្រឹកនៅមុខយកទឹកលុបមុខសុខមានរឿងអីត្រូវសុខយកទឹកលុបមុខអត់មានសេចក្តីសុខទេលុបមុខក្នុងទីនេះគឺពាក្យថាមុខៈប្រែមករសអូដាក់ខមុខៈប្រែមកថាមាត់ចឹងយកលាងមាត់ដែរមាត់និយាយល្អបានសេរីហើយតែបើមាត់និយាយមិនល្អអត់សេរីទេឃើញទេដល់ទី2សេរីនៅនឹងដើមទ្រូងយកទឹកលាងទ្រូងមានន័យថាសម្អាតចិត្តឲ្យស្អាតឲ្យចិត្តនឹងស្អាតភោរផង់ដល់សេរីសួស្តីទី3នៅជើងយប់ឡើងលាងជើងមិនមែនលាងជើងអត់ងូតទឹកចូលដីកើតទេគឺលោកថាដើរឲ្យមាន3អាហ្នឹងដើរមាន3គឺដើរដោយមិនសម្លាប់បៀតបៀនដើរដោយមិនលួចឆក់ប្លន់ដើរដោយមិនប្រព្រឹត្តខុសនៅក្នុងកាមគុណ3ប្រការនេះបានហៅថាសិរីសួស្តីឆ្នាំថ្មីហើយបើយើងលេងល្បែងអីមិនបានសិរីសួស្តីទេនេះខ្ញុំបាទរៀបរាប់ត្រង់នេះឲ្យដឹងថាសុខសេរីឆ្នាំថ្មីមិនមែនកើតដោយសារតែលេងល្បែងធ្វើអំពើបាបមិនដឹងគុណមេដាបិតាហើយពីលីអវាស័យហៅថាសេរីសួស្តីនោះមិនអាចទេអញ្ចឹងសូមឲ្យសេរីសួស្តីឆ្នាំថ្មីកើតមានដល់អ៊ំពូមីងមៀទាំងអស់គ្នានិងបងប្អូនទាំងអស់គ្នាសូមប្រកបទៅដោយបុណ្យកុសលកុំប្រកបដោយអំពើបាបនោះទៅបានសេរីសួស្តីឆ្នាំថ្មីបាទនេះខ្ញុំចូលរួមបណ្ដឹងហើយសូមអរគុណច្រើនសម្រាប់អាយដាមលោកជំទាវលោកស្រីរួមនឹងលោកយាយលោកតាបងប្អូនទាំងអស់គ្នាដែលបានអញ្ជើញចូលរួមសូមជូនពរឆ្នាំថ្មីសូមប្រកបទៅដោយនៅសេចក្តីសុខសុភមង្គលជាពិសេសសូមកុំឲ្យមានរោគាបៀតបៀនហើយប្រាថ្នាអ្វីសូមសម្រេចដូចសេចក្តីប្រាថ្នាសូមអរព្រគុណសូមអរគុណ